បាទសូមគោរពនឹងជម្រាបសួរទស្សនិកជនទាំងអស់ដែលតែងតែតាមដានរាល់ការផ្សាយផ្ទាល់របស់គេហទំព័រខ្មែរលោកផងដែរបាទដោយសពដងយើងតែងតែជួបជាមួយនឹងតារាផ្សេងផ្សេងមិនថាជាតារាសម្ដែងឬក៏ជាជាមួយនឹងតារាចម្រៀងអីហ្នឹងយើងតែងតែសួរគាត់ពីប្រវត្តិក៏ដូចជាការជោគជ័យជាមួយនឹងការងារសិល្បៈរបស់គាត់ផងដែរសម្រាប់ថ្ងៃនេះយើងបដូរបរិយាកាសវិញម្ដងដែលយើងមកជួបជាមួយនឹងបងស្រីម្នាក់ដែលគាត់ជោគជ័យជាមួយនឹងវិស័យការងារក៏ដូចជាមុខរបរនៅក្នុងដៃរបស់គាត់ចង់ដឹងថាគាត់មានបទពិសោធន៍ក៏ដូចជាចំណេះដឹងអីថ្មីថ្មីក្នុងការរកស៊ីដើម្បីគ្រប់គ្រងមុខជំនួញក៏ដូចជាជីវិតយើងជោគជ័យអញ្ចឹងណាយើងទៅជួបគាត់ទាំងអស់គ្នាសួស្ដីបងបាទតើបងចង់ឲ្យបងជួយណែនាំទៅកាន់ទស្សនិកជនដែលគាត់បានស្គាល់ចាក្នុងនាមនាមខ្ញុំជាចាស់សិប្បកម្មរារីហើយនឹងភោជនីយដ្ឋានរស្មីសាច់អាំងនឹងពូកកសាឡនចាហើយឆាប់ថ្ងៃនេះខ្ញុំមានការរស៊ីគឺ3មុខគឺរស៊ីសិប្បកម្មរារីគឺជាផលិតផលរបស់ខ្មែរហើយសិប្បកម្មនេះគឺមានផលិតផល4មុខទី1គឺផលិតផលម្ទេសឆាកាពិឆាហើយនឹងទឹកម្ទេសទឹកត្រីកោះកុងហើយទឹកម្ទេសទាំង4មុខនេះគឺកំណត់ខ្ញុំផ្ទាល់តែម្ដងដែលខ្ញុំបានមានកំណត់ចង់ឆ្នៃចេញមកជាផលិតផលរបស់កូនខ្មែរយើងហើយចំណែករស្មីសាច់អាំងគឺជាភោជនីយដ្ឋានរបស់កូនខ្ញុំប្រហែលជាឈ្មោះរស្មីសាច់អាំងនេះគឺជាឈ្មោះរបស់កូនខ្ញុំម្ដងហើយខ្ញុំដាក់ឈ្មោះរបស់គាត់ហ្មងទៅចំណែកទួកកសាឡនក៏ខ្ញុំគិតថាយើងនៅម្ដុំទួកកនឹងហើយយើងមិនបាច់រកឈ្មោះអីច្រើនគឺដាក់ទួកកសាឡនតែម្ដងទៅចា៎បាទហ្នឹងហើយបងចង់សួរតេតតោជាមួយនឹងអាជីវកម្មរបស់បងវិញចង់នឹងថាដំបូងឡើយតើបងនឹកឃើញក៏ដូចជាមានមូលហេតុអីបាទបងជានឹកឃើញយើងបង្កើតជាទឹកម្ទេសសម្រាប់របស់យើងផ្ទាល់ខ្លួនក្នុងប្រទេសកម្ពុជាយើងវិញដំបូងឡើយខ្ញុំអត់បានគិតទៅវែងឆ្ងាយមកដល់រាល់ថ្ងៃនេះទេដំបូងឡើយគឺខ្ញុំធ្វើហូបញ៉ាំតែខ្លួនឯងហើយខ្ញុំធ្វើហូបញ៉ាំហើយខ្ញុំបានថតនៅក្នុង Facebook ក៏ដូចជា Instagram របស់ខ្ញុំតទៅគេឃើញតំណងគេឃើញតំណងក៏ពួកគាត់ក៏ឆាតមកថាចង់បានជាពិសេសគឺពួកម៉ាក់បងប្អូនអ្នកស្គាល់ខ្ញុំទាំងអស់គេឃើញថាតំណងគេក៏ចង់ឲ្យខ្ញុំនឹងធ្វើឲ្យគេដល់ពេលកាំងពីនោះមកក៏ខ្ញុំគិតថាពេលហ្នឹងខ្ញុំចាញ់តែម្ទេសឆាទេតាំងពីពេលនោះមកខ្ញុំគិតថាគេតំណាក់តំណងចង់បានឲ្យយើងធ្វើអញ្ចឹងណាហើយក៏ខ្ញុំមានកំណត់មួយថាទេបើសិនជាខ្ញុំធ្វើអាហ្នឹងចាញ់ជាទីផ្សារលក់ក៏វាមួយយ៉ាងដែរព្រោះផលិតផលខ្មែរយើងវាអត់មានទេវាមានដែរប៉ុន្តែវាមិនទាន់ខ្លាយទៅជាស្តង់ដារអញ្ចឹងទៅបានខ្ញុំចាប់ផ្ដើមរៀបចំម្ទេសឆានេះម្ដងតិចម្ដងតិចហើយបានមកដល់រាល់ថ្ងៃបានខ្ញុំចាប់ផ្ដើមមានកំណត់ថាបែកកំណត់ទៅជាកាពិឆានិងទឹកម្ទេសនិងទឹកត្រីកោះកុងពីព្រោះថាទាំងអស់នេះផលិតផលខ្មែរយើងមានដែរតែក៏បងប្អូនដឹងស្រាប់ហើយវាមិនទាន់ដូចថាជាស្តង់ដាហើយក៏យកពីស្រុកក្រៅមកច្រើនដែរហើយអញ្ចឹងទៅបានបងមានកំណត់ថាចង់ធ្វើនេះធ្វើឲ្យមានស្តង់ដាឲ្យគេទទួលស្គាល់ថាផលិតផលខ្មែរយើងក៏មានដែរចា៎បាទសម្រាប់បងផ្ទាល់របៀបថាដំបងឡើយយើងគាត់ថាយើងធ្វើញ៉ាំហើយយើងបោះលេងឯងដល់ពេលយើងក្រោយៗមកយើងទទួលបានការចាប់អារម្មណ៍ពីទស្សនិកជនច្រើនក៏ដូចជាភ្ញៀវដែលគាត់តែងតែគាំទ្ររបបរបស់យើងអញ្ចឹង
បន្ទាប់មកនោះតើបងភ្លាមស្ទុះទៅពង្រីកមុខរបស់បងភ្លាមឬមួយក៏តរថាបងធ្វើលក្ខណៈមួយຂະຫນາດមធ្យមទេអឺនិយាយទៅកាន់ពីធ្វើទាំង4មុខនេះមកគឺថាដបងឡើយទឹកម្ទេសឆាទេមកដល់ឥឡូវនេះគឺថាពីបាន6ឆ្នាំហើយហើយក៏ត្រង់ត្រីទូចដែរពេលដែល6ឆ្នាំពីដបងហ្នឹងណាក៏ត្រង់ត្រីទូចដែរយើងមិនហ៊ានស៊ូឡើងទៅអាចធំទេហើយយើងក៏មិនទាន់បានសិក្សាថាតើទីផ្សារវាអាចសន្ទុះប៉ុណ្ណាយើងអត់សូវហ៊ានទៅថាសន្ទុះខ្លាំងទេប៉ុន្តែយើងក៏ព្យាយាមដូចថាប្រឹងប្រែងដូចថាប្រឹងប្រែងហើយប្រឹងប្រែងទៀតដូចថាយើងមិនដូចថាយើងមិន give up ហ្មងណាពីព្រោះនេះជាផលិតផលខ្មែរបងចង់ឲ្យផលិតផលនេះគឺចេញនៅប្រទេសស្រុកខ្មែរយើងហើយក៏ចង់ឲ្យទៅជាដូចថាលក់នៅទីផ្សារនៅស្រុកក្រៅដែលនិកជនគាត់នៅក្រៅទាំងអស់ដែលគាត់គ្រប់គ្រងដែរអឺយើងនិយាយទៅខាងក្រោយវិញតិចចង់ដឹងថាមុនពីបងចាប់ដើមមុខរបរទាំងអស់ហ្នឹងតើបងដែរបានសិក្សាក៏ដូចជាមានបទពិសោធន៍ខាងណាដែរដែលបានយើងហ៊ានមកបោះស៊ីបែបហ្នឹងបងនិយាយទៅបើថាការរៀនសូត្រខុសពីកន្លែងម្ហូបអាហារបងរៀនមិនមែនជាម្ហូបអាហារប៉ុន្តែពេលដែលបងដូចបងជំរាបអូនអញ្ចឹងដបងឡាយបងធ្វើញ៉ាំតែខ្លួនឯងទេដល់ពេលហើយដូចបងប្រហោះអីចឹងទៅគាត់ចាប់អារម្មណ៍ក៏បងចាប់ផ្ដើមធ្វើទៅប៉ុន្តែការសិក្សារបស់បងមិនមែនរឿងម្ហូបអាហារទេចាអឺតាំងពីបងលក្ខណៈថាបើអឺលក្ខណៈថាយើងជាមានប្រតិផលមួយផ្ទាល់ខ្លួននឹងអឺដែលថាទៅឲ្យប្រជាជនពលរដ្ឋខ្មែរយើងក៏ទទួលស្គាល់នៅរបស់ខ្មែរយើងដែលមានស្តង់ដារអញ្ចឹងដែលមានពាក្យពីខាងមិត្តភក្តិក៏ដូចជាគាត់និយាយថាអឺជាមនុស្សមួយជោគជ័យជាមនុស្សមួយអស្ចារ្យអញ្ចឹងហេតុអីមកចាប់អារម្មណ៍ជាមួយនឹងទឹកប្រទេសអញ្ចឹងមានគាត់ចង់និយាយថាដូចថាបងសមត្ថភាពបងប៉ុណ្ណឹងដែរហេតុអីក៏មកធ្វើការរកស៊ីកប៉ិកកប៉ុកអញ្ចឹងហើយវានាំឲ្យឈឺក្បាលទៀតប៉ុន្តែអ្វីដែលបងស្ដាប់ទៅពួកគាត់វិញថាទោះបីជាកប៉ិកកប៉ុកឬក៏ឈឺក្បាលមិនក៏ដោយប៉ុន្តែវាអាចលើកស្ទួយនៅប្រទេសយើងបានអ្វីដែលបងប្រាប់គាត់គឺអញ្ចឹងចាបន្ទាប់ពីបងមានមុខជំនួយនឹងហើយមានអតិជនគ្រប់គ្រងដល់ពេលសប្តាហ៍ថ្ងៃហ្នឹងដែលមានប៉ះទង្គិចពីអតិជនមកវិញគាត់ feedback ថាអូមកទឹកប្រទេសយើងញ៉ាំអត់កើតឬមួយក៏ធំក្លិនចេះចេះទុកអត់បានយូរអីហ្នឹងដែលមានទេបងចាមានដែលមានគាត់ comment ថាហេតុអីបានជួនកាលទៅប្រទេសយើងវាប្រែពណ៌ដោយសារអីដោយសារយើងអត់មានដាក់ជាតិគីមីយើងអត់ហ៊ានដាក់ជាតិគីមីហ្មងអញ្ចឹងប្រទេសយើងគឺទុកយូរគឺវាប្រែពណ៌ទៅជារៀងកម៉ៅអីហើយយើងត្រូវដាក់ក្នុងទូទឹកកករហូតនឹងប្រទេសឆាតែសម្រាប់ទឹកប្រទេសដូចជាកាពិដូចជាទឹកត្រីកោះកុងគាត់អត់មានចំណោទអីទាំងអស់សម្រាប់ចំណោទគឺថាគាត់feedback មកវិញគឺថាតាមប្រទេសឆាហ្នឹងហើយអឺចង់សួរបងតាក់តងជាមួយនឹងវត្ថុធាតុដើមដូចជាគ្រឿងផ្សំវិញអឺជារបស់មួយនៅក្នុងស្រុកខ្មែរតាប្រទេសទាំងអីទាំងអស់ហ្នឹងតើបងមានកន្លែងដាំលូនឯងឬមួយក៏នាំចូលក្រៅប្រទេសអឺបងបានទៅទិញនៅទីផ្សារនៅទីផ្សារខ្មែរហ្នឹងណាហើយគម្រោងដាំប្រទេសហ្នឹងក៏បងមានដែរឥឡូវហ្នឹងបងកំពុងរៀបចំដាំដោយខ្លួនឯងអីដោយខ្លួនឯងព្រោះថាឥឡូវក៏មានតេជជនគាត់គ្រប់គ្រងច្រើនហើយធ្វើឲ្យបងជំរុញចិត្តបងហ្នឹងដូចថាមានទឹកចិត្តមួយដូចថាឥឡូវយើងហ៊ានចំណាយព្រោះអីយើងមានគាត់គ្រប់គ្រងច្រើនអញ្ចឹងចា
អឺឃើញថាយើងតកតងជាមួយនៅអាជីវកម្មរបស់បងដឹងរឿងច្រើនហើយចង់ងាកមកកាន់ជីវិតរបស់បងវិញអឺមានមិត្តសិល្បៈក៏ជាច្រើនដែលគាត់បានដឹងពីសមត្ថភាពរបស់បងអញ្ចឹងគាត់តែងតែនាំនិយាយថាហេតុអីបងជាមនុស្សម្នាក់ដែលសិល្បៈពេញខ្លួនប៉ុន្តែបែរជាមិនចាប់អារម្មណ៍តែក្នុងវិស័យសិល្បៈទៅវិញចង់ឲ្យបងជួយបកស្រាយរឿងនេះតិចការពិតមិនមែនថាបងអត់ចាប់អារម្មណ៍ទេបងចាប់អារម្មណ៍ប៉ុន្តែគាត់ថាបងអត់មានពេលវេលាគ្រប់គ្រាន់អឺបងចាប់អារម្មណ៍ដែរប៉ុន្តែបងអត់មានពេលគ្រប់គ្រាន់ដូចថាបើសិនជាយើងប្រឡូកនឹងសិល្បៈទៀតតើយើងត្រូវបែងចែកមិនពីវងថ្ងៃហ្នឹងគាត់ទៅពេលគេងអត់បានហ្មងនិយាយមែនពីអួយតែត្រង់បងចារវល់អឺចុះបងចង់ឲ្យបងមានអឺចំណុចដែលសំខាន់សម្រាប់បងដែលថាធ្វើឲ្យបងជោគជ័យដល់ពេលសប្តាហ៍ថ្ងៃហ្នឹងតែបងអាចប្រាប់ទស្សនិកជនបានថាចំណុចអ្វីខ្លះដែលបងកាន់ភ្ជាប់ជាមួយនឹងចំណុចអ្វីខ្លះដែលបងអនុវត្តដើម្បីធ្វើឲ្យខ្លួនយើងជោគជ័យដល់ពេលសប្តាហ៍ថ្ងៃហ្នឹងអឺនិយាយទៅអ្វីដែលខ្ញុំអរគុណខ្លាំងអំណរគុណមុនគេគឺអ៊ំស្រីខ្ញុំហើយនិងក្រុមគ្រួសារខ្ញុំតែពួកគាត់តែងតែឲ្យឱកាសខ្ញុំគ្រប់ពេលគ្រប់វេលាហើយនិងណែនាំខ្ញុំថាធ្វើអ្វីក៏ដោយវាតែតែមិនជោគជ័យនឹងជោគជ័យអញ្ចឹងនៅការខិតខំព្យាយាមទៀតហើយណាមួយគាត់ឲ្យនិយាយទៅគាត់ឲ្យឱកាសខ្ញុំអញ្ចឹងម្ដងហើយម្ដងទៀតនឹងទី1ជាពិសេសគឺក្រុមគ្រួសារនឹងឯងដែលគាត់អ្នកកំឡុងចិត្តធំមែនតើសម្រាប់ខ្ញុំចាចេះសម្រាប់ទី2ទី3ដែលបងគិតថាខ្លួនបងថាទាំងពេលវេលាឬមួយជាការក្រោបក្តាប់នឹងការសិក្សាអីដើម្បីយើងធ្វើយើងមានភាពជោគជ័យនឹងជាមនុស្សមួយដែលខ្លាំងប្រកែដល់ពេលសប្តាហ៍ថ្ងៃហ្នឹងមនុស្សយើងបើសិនជាយើងមិនឆ្លងកាត់គ្រប់ឧបសគ្គដែលពិបាកដែលយើងដើរទៅមានឧបសគ្គច្រើនណាមកតបានប៉ុណ្ណេះមិនមែនថាបងប៉ុណ្ណឹងបងមិនដែរមិនពិបាកទេបងធ្លាប់មានឧបសគ្គពិបាកច្រើនម្ល៉េះហើយបងយកអានឹងមកសិក្សាមកវិញហើយបងព្យាយាមបងធ្វើឲ្យបានដើម្បីបងចង់ឈ្នះនៅមនុស្សដែលគេធ្លាប់មើលងាយបងដើម្បីឲ្យភាពទាំងនោះនឹងគឺជាភាពជោគជ័យបងចាហ្នឹងចាំមិនថានេះគឺជាកម្លាំងចិត្តបងទាំងអស់អឺដំបូងឡើយមកគឺបងគ្រាន់តែជាមនុស្សម្នាក់ដែលធ្វើការទេតែបែរជាយើងជោគជ័យជាមួយនឹងរបស់ដែលយើងអឺពើញ៉ាំខ្លួនឯងហើយយើងលក់អឺតាក់តងជាមួយនឹងអាជីវកម្មរបស់បងផ្ទាល់វិញអឺបងថាបានជំរាបមុនហ្នឹងថាបងហាងឈ្មោះរបស់បងយកឈ្មោះកូនមកដាក់ចាតែដំបូងឡើយគាត់ជាអ្នកចូលចិត្តញ៉ាំប្រភេទសាច់អាំងហ្នឹងបានជាបងដាក់ឈ្មោះតាមគាត់ចង់បានឬមួយក៏គាត់ថាបងធ្វើញ៉ាំដែរទេអត់ទេអូនការប៉ិតទៅអ្វីដែលបងធ្វើនេះគឺថាប្រហែលជាទុកគេទៅឲ្យគាត់ហើយពីព្រោះសូមបីតសិប្បកម្មបងក៏ឈ្មោះកូនបងដែររ៉ារីហ្នឹងគឺឈ្មោះកូនបងឆ្លោះស្រីទាំងពីរអញ្ចឹងរយៈស្មីនេះគឺជាកូនបងច្បងគេហើយមានមួយទៀតឌីណាតែមិនទាន់រអាជីពមួយទៀតទេតែដាក់ឲ្យគាត់អញ្ចឹងឯងបងគិតតែអញ្ចឹងអ្វីដែលបងធ្វើទាំងអស់នេះគឺមិនសល់ទុកឲ្យកូនបងទាំងអស់អញ្ចឹងបានបងយកឈ្មោះកូនបងមកដាក់តាំងពីបងចាប់ផ្ដើមប្រូស៊ីក៏ដូចជាការងារធំដុំរបស់បងផ្សេងផ្សេងមកដែលមានការប្រព្រឹត្តប្រអពីខាងអ៊ំប្រុសអ៊ំស្រីថាងការងារចឹងកូនគុំធ្វើអីយើងមកធ្វើអញ្ចឹងចេះវិញអីដែលមាន
អត់ទេគាត់អត់ទេសំខាន់ឲ្យតែយើងធ្វើអ្វីដែលត្រូវច្បាប់ធ្វើអ្វីដែលត្រឹមត្រូវបន្ទាប់ពីបងប្រាប់ពីចំណុចសំខាន់ដែលបងគិតថាជាចំណុចដែលបងធ្វើឲ្យបងជោគជ័យដល់ពេលថ្ងៃហ្នឹងចង់ងាកទៅក្រោយវិញតិចជាមួយនឹងអាកាសការងារផ្ទាល់របៀបថាបងនឹងមានកម្រោងថានឹងធ្វើឲ្យសិប្បកម្មមួយហ្នឹងអាចជាការងារមួយជួយដល់សង្គមក្នុងការជួយឲ្យប្រជាពលរដ្ឋខ្មែរយើងកាត់បន្ថយក្នុងការចំណាយស្រុកលើការងារក្រៅប្រទេសហ្នឹងបងចាបងចឹងមិនថាឥឡូវសិប្បកម្មបងនេះដូចថាក៏អរគុណដល់ដែលពួកគាត់ដូចថានៅក្រៅប្រទេសតែសញ្ជាតិខ្មែរនៅក្រៅប្រទេសហើយនឹងនៅក្នុងស្រុកគាត់ឥឡូវចាប់ដើមគ្រប់គ្រងហើយចឹងទៅបងឥឡូវនេះមកមានកម្រោងហើយតែបងធ្វើរោងចក្រធំតែម្ដងសម្រាប់សិប្បកម្មនេះឯងចានៅក្នុងខែ11នេះគឺបុកគ្រឹះដើម្បីធ្វើសិប្បកម្មធំក្នុងសិប្បកម្មធំហ្នឹងដែរបងតាកម្រោងនឹងរើសបុគ្គលិកបម្រើការងារនៅក្នុងហ្នឹងប្រហែលជាប្រមាណដែរប្រហែលជា30នាក់អីឬក៏អាចលើសនឹងពីព្រោះថាបើសិនជាយើងមើលទៅយើងសិក្សាទៅតើប៉ុណ្ណឹងក្រាន់ឬក៏មិនក្រាន់អាហ្នឹងចាំយើងរើសទៀតហើយណាមួយបងចង់ឲ្យពួកគាត់មកធ្វើទៅក៏គាត់មានការងារធ្វើអីដូចថាកុំឲ្យគាត់ចេះតែទៅស្រុកក្រៅអីចឹងណាអូនចាចាវាជាផលមួយពិបាកដែរដែលថាភាគច្រើនពួកគាត់អត់សូវយល់ដឹងពីការចំណាត់ស្រុកទៅធ្វើការនៅក្រៅប្រទេសហ្នឹងទៅតែតែជួបបញ្ហាធំដុំបើមិនជាយើងងាកមកមើលជាមួយនឹងការងារអាកាសការងារផ្សេងផ្សេងនៅក្នុងស្រុកក៏វាច្រើនដែរបាទអញ្ចឹងបើមិនជាបងបកកើតជាលក្ខណៈថារោងចក្រខ្នាតធំក៏ជាលក្ខណៈថាយើងការកាត់បន្ថយមួយផ្នែកដែរនៅក្នុងការងាររដ្ឋដើម្បីជួយឲ្យគាត់មានការងារធ្វើគ្រប់គ្រាន់ដែរចំណុចមួយទៀតដែលចង់ដឹងពីបងវិញផ្ទាល់ថាបងមានកត្តាអីខ្លះដែលជាមនុស្សស្រីជាមនុស្សស្រីដែលបងគិតថារឹងមាំដែលធ្វើឲ្យការងារទាំងអស់ហ្នឹងបងអាចក្តោបក្តាប់បានគ្រប់ពីមនុស្សស្រីដទៃទៀតចានេះដោយសារដែលបងនិយាយចឹងថាបងក៏ធ្លាប់ឆ្លងកាត់ពិបាកច្រើនម្ល៉េះហើយបងយកការពិបាកដែលបងធ្លាប់ឆ្លងកាត់ហ្នឹងមកសិក្សាមេរៀនរបស់យើងយើងមានការឈឺចាប់ច្រើនដងអញ្ចឹងបង្រឹងយើងឲ្យយើងនឹងចេះរឹងមាំហើយយើងឆ្លងកាត់ខុសគ្នាទាំងអស់អូនអញ្ចឹងមិនអ្វីក៏ដោយពេលដែលមកហ្នឹងគឺថាខុសគ្នាទាំងអស់បញ្ហាពេលខ្លះយើងក៏ពិបាកដោះស្រាយដែរប៉ុន្តែយើងត្រូវចំហខ្លួនឯងថាគេធ្វើបានគ្រប់គ្នាមិនក៏យើងធ្វើបានហើយយើងព្យាយាមសិក្សាតាមនុស្សជុំវិញខ្លួនយើងទាំងអស់ចរិតគាត់យ៉ាងម៉េចមនុស្សជុំវិញខ្លួននឹងនីមួយនីមួយចរិតគាត់យ៉ាងម៉េចយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យគាត់យល់ពីយើងហើយឲ្យគាត់ស្មោះត្រង់ជាមួយយើងហើយបើសិនបើសិនជាយើងធ្វើអស់លទ្ធភាពហើយយើងមានបើចំពោះបងមកឲ្យឱកាស3ដងតែបើក្នុងការ3ដងនឹងហើយបងអស់លទ្ធភាពហើយគឺបងមិនអាចទទួលយកគាត់បានទៀតទេហើយបងក្តោបក្តាប់ប្រហែលជាលើចូលប្រហែលជា7-200នាក់ហើយបើសិនជាគ្រប់កន្លែងអញ្ចឹងទៅក៏យើងមានការណែនាំគាត់ថាអ្វីក៏ដោយឆ្នាំបាយតែមួយទេណាមេក៏តែមួយដែរអ្វីគឺចេះសហការគ្នាបើសិនជាយើងឆ្លោះគ្នាបានប្រយោជន៍អី
យើងជាអ្នកយើងជាអ្នកទៅឯងមិនមែនបងជាអ្នកទៅឯងបងជាតកែបងអត់មានអាចទៅណាឯងតែបងប្អូនជាអ្នកទៅចុះបើសហការគ្នាទៅស្រឡាញ់គ្នាទៅជួយតកែទៅតកែបានកំរៃច្រើនតកែក៏គិតកូនចៅវិញដែរអានឹងវាជាសាសដែលបងនិយាយប្រាប់ពួកគាត់ហើយយើងគិតគូរពួកគាត់ដោយថាជាបងជាប្អូនមិនមែនគិតថាពួកគាត់នឹងគឺជាកូនចៅឬក៏អីទេក្នុងទាំងអស់គឺបងតែងតែគិតថាពួកគាត់ជាបងជាប្អូនហើយគិតគូរគាត់មិនឲ្យគាត់ខ្វះខាតអីទាំងអស់ការញ៉ាំការដេកចុកអីក៏ដោយអានឹងហើយដែលអ្វីដែលបងធ្វើរាល់ថ្ងៃអឺបន្ទាប់ពីមុនហ្នឹងយើងបាននិយាយកាងិសិទ្ធបៈចង់សួរងាកទៅក្រោយបងវិញតិចអឺតើពីមុនមកដែរបងដែរបានធ្លាប់ជាបានប្រឡូកក្នុងវិស័យសិល្បៈក្នុងការថតរឿងថតអីដែរអត់ទេអូនអត់មកប៉ុន្តែមានសិល្បករសិល្បការនេះយើងមួយចំនួនគាត់និយាយថាអឺបងជាមនុស្សម្នាក់ចេះដឹកនាំរឿងអឺតើបងអាចប្រាប់ថារបៀបថាបងដឹកនេះជាលក្ខណៈថាជាវិញឬមួយក៏អឺបងធ្លាប់ថតឲ្យសិប្បកម្មបងគឺសិប្បកម្មរារីនឹងដែរហើយដាក់នៅទូទួហងមាហើយអាយ័នហើយដូចជា CTN អីទាំងអស់ដែរហើយនេះបងថតដោយខ្លួនឯងហើយទួទាំងអស់នេះគឺពួកដែលក្នុងការងារទាំងអស់យកពីសាឡនយកពីសាច់អាំងហ្នឹងទៅយកពីប្រទេសហើយបងដឹកនាំឲ្យគាត់មកកាអាវគឺបងជាអ្នកថាអត់ត្រូវពាក់មិនចេញមកយ៉ាងម៉េចថតយ៉ាងម៉េចឲ្យវាចេញមកដូចថាឲ្យវាជាផលិតផលខ្មែរបុរាណតែម្ដងព្រោះផលិតកម្មនេះគឺមុនគេអញ្ចឹងឲ្យពេលដែលយើងចេញផលិតកម្មហ្នឹងគឺថាឲ្យពុកម៉ែបងប្អូនទាំងអស់គឺគាត់មើលទៅគឺគាត់ចាប់អារម្មណ៍ហ្មងហើយបងដឹកនាំផងបងថតខ្លួនឯងផងហើយក៏ប្រាប់ពួកគាត់ថាធ្វើឲ្យបានបើគេចេះធ្វើបានរឿងអីយើងធ្វើមិនបានតែទីចុងបញ្ចប់មែនទៅដល់រលូនហើយក៏អត់មានប្របាក់ដែរអញ្ចឹងបានន័យថាគម្រោងការ sport របស់បងនេះគឺបងជាអ្នកផ្ដួចតាមគំនិតក៏ដូចជាអ្នករៀបចំផ្ទាល់ទៅផងដែរចា៎ពិបាកអីបងយកអត់ប្របាក់ទេអូនអត់មានប្របាក់សោះដោយសារពួកគាត់ជាមនុស្សដែលថាគាត់អត់មានបទពិសោធន៍ក្នុងការសម្ដែងសោះបងចាប់យកដាក់ភ្លាមគាត់លេងបានតែម្ដងគាត់លេងបានដោយសារអីត្រូវមាត់ច្រើនណាស់ដល់អញ្ចឹងទៅក៏គាត់យើងក៏ចេះពន្យល់គាត់ដែរថាយើងក៏ជាមនុស្សគេក៏គេធ្វើបានយើងជាមនុស្សដូចគ្នាយើងធ្វើបានមិនគាត់តែប៉ុណ្្នឹងហើយអត់មានអីពិបាកលីសៃណាគាត់តែថតគាត់តែប្រតិកម្មតែប៉ុណ្្នឹងអញ្ចឹងទៅគាត់យល់ប៉ុន្តែក៏មានខុសខ្លះដែរមិនមែនថាទៅរលូនដូចថាអត់ខុសហើយមានខុសប៉ុន្តែខុសតិចចាអូខេបងសំណួរជីបន្តចង់សួរទៅកាន់បងដែរថាវាថាយើងជាមនុស្សម្នាក់ដែលមមាញឹកជាមួយនឹងការងារក៏ដូចជាការរស់ផ្សេងផ្សេងអញ្ចឹងចាស់ការងារក្នុងផ្ទះតើបងជាស្ត្រីមេផ្ទះបែបណាដែរនៅក្នុងការងារនៅក្នុងផ្ទះយើងនិយាយទៅបងមាន schedule របស់បងនេះថាព្រលឹមឡើងបងត្រូវទៅក្រុមហ៊ុនមួយណាហើយបងនៅក្រុមហ៊ុនហ្នឹងដល់ម៉ោងដូចថាម៉ោងមិនដល់10ឬក៏2ដល់10បងត្រូវរត់ទៅមើលយាយរបស់បងដើម្បីមើលគាត់ស្ថានភាពគាត់អញ្ចឹងហើយដល់ពេលម៉ោង4បងទៅមកមើលកូនបងនៅផ្ទះអញ្ចឹងទៅពេលដែលមើលកូនបងគាត់បានគេងបានអីហើយម៉ោង7គាត់គេងហើយព្រោះគាត់ត្រូវមានការរៀនសូត្រអញ្ចឹងណាអញ្ចឹងបងមកសាច់អាំងម្ដងពេលយប់
អញ្ចឹងតម្រាំតាមើលទៅមកសាច់អាំងបានប្រហែលជា1ម៉ោង2ម៉ោងឬក៏មានភ្ញៀវក៏អាចទៅដល់យប់បងបានទៅផ្ទះហើយផ្ទះតំបែងគឺថាយើងប្រាប់គេឲ្យគេចេះរៀបចំយើងត្រូវតែបង្ហាញគេមុនហីបានគេយល់ថាតើត្រូវរៀបរៀបម៉េចតើអញ្ចឹងទៅយើងបង្រៀនគាត់មុនទៅគាត់យល់ហើយអញ្ចឹងអ្វីក៏ដោយការងារក្នុងផ្ទះគឺយើងបានបង្រៀនពួកគាត់ទាំងអស់អញ្ចឹងអត់មានអីពិបាកទេយើងពិបាកតែពីមុនពីដំបូងឯងសម្រាប់បងតើតាការងារនឹងច្រើនបាយពាក្យច្រើនមហោបអីបងជាអ្នកចំណិនចំអិនដូនអីឬមួយក៏មានអ្នកចំអិនដែរពេលខ្លះបងពេលខ្លះគឺបងតនេបងធ្វើខ្លួនឯងដែរបងចូលទៅធ្វើមកដូចជាស្ប៉ាហ្គេទីអីអញ្ចឹងណាដូចជាស្ប៉ាហ្គេទីអញ្ចឹងទៅគាត់ចេះធ្វើបងក៏ចូលទៅប្រាប់គាត់អញ្ចឹងទៅដល់ពេលឲ្យប្រាប់គាត់ទៅគាត់ចេះធ្វើហើយចាហើយឬក៏មហោបអីផ្សេងផ្សេងដូចជាមហោបខ្មែរអញ្ចឹងបើសិនជាបងមានពេលឬថាចង់ធ្វើខ្លួនឯងញ៉ាំបងចូលទៅទៅហើយគាត់អ្នកហាត់បន្លែហាត់អីអញ្ចឹងព្រោះធម្មតាយើងធ្វើអីក៏ដោយយើងតតែចេះខ្លួនឯងបើយើងចង់ឲ្យគេគោរពស្រឡាញ់ហើយបើយើងទៅបជាគេបើសិនជាគេបើយើងអត់ចេះហើយយើងទៅបជាគេក៏គេមិនស្ដាប់យើងដែរអូនបាទអឺឃើញថាមួយរយៈមុនឃើញថាបងអាសាឡើងចុះកែប្រទេសចង់សួរថាតើការបងឡើងចុះកែប្រទេសហ្នឹងមានគម្រោងនឹងពង្រីកផលិតផលរបស់យើងទៅការទៅទីផ្សារអឺរ៉ុបដែរអត់បងមានដែរអូនមានគេតាក់តងមកអញ្ចឹងហើយបានជាបងព្យាយាមមែនតើធ្វើម៉េចស្រាវជ្រាវទាំងអស់នៅគ្រឿងផ្សំយើងអីហ្នឹងដើម្បីអាចបាយលុកទៅសុខាពីព្រោះអីពួកគាត់អនិជននៅសុខាគាត់គ្រប់គ្រងគ្រប់ប្រទេសទាំងអស់ខ្មែរនៅសុខាគ្រប់ប្រទេសទាំងអស់សូម្បីតែពួកតារារ៉ាដែលគាត់ទៅលេងឬក៏គាត់ទៅសម្ដែងគាត់យកទៅទៀតយកទៅអស់អស់ហើយអញ្ចឹងទៅគេរកទៀតក៏មិនដឹងរកនៅណាគេថាគេបានឲ្យបងនឹងគេចង់យកទៅកាច់មុខនៅដូចជានៅញូវយ៉កដូចជានៅកាលីហើយនៅកាណាដាអូស្ត្រាលីគេព្យាយាមតាក់ទងមកមែនតើគាត់ថាឥឡូវយើងសិក្សាអត់ទាន់ដល់យើងអត់ហ៊ានបាយលុកចេញទេកុំឲ្យវាខូចគុណភាពផលិតផលយើងត្រឹមថាក្នុងសុខសិនតែបងឃើញថាយើងបានសំណេះសំណាលគ្នាច្រើនដែរក៏ដូចជាបងបានផ្ដល់បទពិសោធន៍ក្នុងការរស់ស៊ីក៏ដូចជាការគ្រប់គ្រងជាមួយនឹងមុខជំនួយរបស់បងតោះជាចុងក្រោយចង់ឲ្យបងមានពាក្យពេចន៍ប្រាំផ្ញើទៅកាន់ទស្សនិកជនក៏ដូចជាមិត្តយុវវ័យដែលតែងតែគ្រប់គ្រងរបបរដ្ឋបាលរបស់បងអញ្ចឹងក៏ឡងមកបាទនាងខ្ញុំសូមអរគុណមែនតើដែលពុកម៉ែបងប្អូនទាំងអស់ចាប់ផ្ដើមគ្រប់គ្រងនៅផលិតផលរបស់ខ្មែរហើយនឹងគ្រប់គ្រងរស្មីសាច់អាំងរបស់ខ្ញុំនៅទូកុកសាឡនហើយនេះជាកម្លាំងចិត្តរបស់ខ្ញុំមែនតើដែលជំរុញខ្ញុំឲ្យធ្វើសិប្បកម្មនេះទៅមុខទៀតដើម្បីនេះជាសិប្បកម្មកូនខ្មែរតែម្ដងគឺគំនិតខ្ញុំផ្ទាល់យើងសង្ឃឹមថាពុកម៉ែបងប្អូននឹងបន្តជួយគ្រប់គ្រងបន្ថែមទៀតហើយខ្ញុំនឹងអាចនឹងចេញជាទឹកសៀងឬក៏ទឹកអ្វីផ្សេងដើម្បីប្រមាថពុកម៉ែបងប្អូនចា៎ហើយទោះបីជាទី2ចុងក្រោយទោះបីជាយើងជាមនុស្សស្រីឬក៏យ៉ាងម៉េចក៏ដោយមិនថាមនុស្សស្រីទេមនុស្សប្រុសឬក៏មនុស្សស្រីគឺយើងអាចធ្វើការងារដូចគ្នាបានទាំងអស់ចា៎ឲ្យតែយើងដាក់ចិត្តឲ្យតែយើងស៊ូយើងនឹងជោគជ័យនៅឆាកជីវិតសូមអរគុណបាទហើយចុងក្រោយក៏សូមអរគុណដល់បងដូចគ្នាដែលបានចំណាយពេលវេលាជាមួយនឹងកិច្ចសហការរបស់ពួកខ្ញុំផងដែរបាទសង្ឃឹមថាជួបគ្នាឱកាសក្រោយទៀតបងបាទអរគុណច្រើនបាទឃើញថាយើងទទួលបានបទពិសោធន៍ថ្មីៗច្រើនមែនទែនពីបងស្រីផ្ទាល់ជាមួយនឹងការងារ
របស់គាត់ជាមួយនឹងជីវិតជោគជ័យក៏ដូចជាមនុស្សស្រីម្នាក់ដែលរឹងមាំជាច្រើនអញ្ចឹងណាហ្នឹងហើយអញ្ចឹងអរគុណច្រើនមែនតើដែលពុកម៉ែបងប្អូនតែងតែតាមដានរកការផ្សាយផ្ទាល់របស់ពួកខ្ញុំផងដែរសង្ឃឹមថាពួកយើងជួបគ្នានៅ clip ក្រោយៗទាំងអស់គ្នាទៀតបាទសូមអរគុណសូមជម្រាបលា